Look, look, strain in Kenya, Sastra film app. Bunching trailer, ring, got sock, main what? Nung ring, mud acro. Twer out, dung side ring, can tie, or chang. Third time, bunching poster, ring, got sock, main what? Nung ring, mud acro. Mun toan man, pon man, ngay pong. Tomai, ni, Sastra film app, ban bunching trailer, ring, tiang pee. Đại can tết phơ ao fan fan chập rầm khắng chọn đằng pi sát rương tiếng mùi chừng nào mình kế bàn đằng thả rương cọ sọ mình vọt nâng rương mật ác rọ nâng miệt đại bàn chàng ao tu sơn á nơi lơ sát ra phim ép nâng pe chập chập nỉ chấm pu trailer rương cọ sọ mình vọt trai bàn kế mơ khơi thả chia sát rương đỏ tẹt tiếng mùi nghe pe năm pi pon mà phơi mùi nỉ ដែលផលិតកម្ម SASTRA បានរំលឹកភាពយន្តនីឡំជាមួយនឹងភាពភ័យរន្ធត់សាច់រឿងទាំងមូលត្រូវបាននិយាយអំពីគំនុំសងសឹកចងអាឃាតសង្គមគ្រួសារនិងការរើសអើងវណ្ណៈដោយហាមផ្ដាច់មិនឲ្យរាប់អានក្មេងវត្តឈ្មោះកុសលរឿងនេះគេឃើញមានការចូលរួមសម្ដែងដោយតារាល្បីៗឈ្មោះដូចជាកញ្ញាស៊ីដាឡែន លោកហងសំបាមសាក់លោកសែមកញ្ញាចិនចិននិងតារាកិត្តិយសជាច្រើនរូបទៀតចង់ដឹងថារឿងកុសលក្មេងវត្តមានភាពទាក់ទាញនិងប្លែកភ្នែកកម្រិតណានោះសូមប្រិមិត្តរងចាំទស្សនាទាំងអស់គ្នាងាកមកចាប់អារម្មណ៍ជាមួយនឹងត្រេលឺរឿងមិត្តអាក្រក់វិញគឺកាន់តែអស្ចារ្យតែម្ដងព្រោះ ឃើញមានតារាស្រីសុខសមាវតីចូលរួមបង្ហាញវត្តមានសម្ដែងនៅក្នុងរឿងនេះរឿងនេះត្រូវបានលាតត្រដាងអំពីមិត្តនារីបីនាក់ស្និទ្ធស្នាលគ្នាខ្លាំងបំផុតកាលនៅរៀនវិទ្យាល័យកងបន្ទាយនៅក្នុងចំណោមអ្នកទាំងបីនេះមានមិត្តម្នាក់ចរិតអាក្រក់បំផុតតែដោយសារចិត្តច្រណែនឈ្នានីសទើបធ្វើឲ្យមិត្តប្រែជាក្បត់មិត្តឬមិត្តហើយងាកមកចឹកមិត្តវិញ តើរឿងនេះមិត្តលបលួចស៊ីត្រីអាំងជាមួយនឹងប្តីមិត្តដែរឬទេចម្លើយគឺមាននៅក្នុងរឿងមិត្តអាក្រក់មកដល់ឆាប់ឆាប់នេះសូមជម្រាបផងដែរថារឿងមិត្តអាក្រក់មានការចូលរួមសម្ដែងដោយនាងសុខសមាវតីលោកមឺនអៃសុភិរិទ្ធលោកឈួនពន្លឺនិងតារាកិត្តិយសជាច្រើនរូបទៀត បាទខ្ញុំមកសូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកនឹងលើកភ្ជាប់ជាមួយនឹងអត្ថបទថ្មីមួយទៀតផងដែរបាទសួស្ដីប្រិយមិត្តអ្នកស្ដាប់អញនោះក្រោយអកញ្ញាឌួងឆាយបង្ហោះសារបែបនេះស្រាប់តែលោកជំទាវដាក់មួយប្រយោគទាំងព្រឹកថាប្រិយមិត្តពិតជាបានដឹងហើយអំពីរឿងរ៉ាវរវាងលោកអកញ្ញាឌួងឆាយនិងជាមួយនឹងភារយាកាលពីពេលថ្មីៗនេះ ដោយឡែកបើតាមគណនីពេចរបស់លោកបានបង្ហោះការពីម្សិលមិញនេះថាខ្ញុំដឹងថាអ្នកពិបាកចិត្តប៉ុន្តែគួរចំណាយពេលមើលថែផ្ដល់ភាពកក់ក្ដៅឲ្យកូនកូនឲ្យបានច្រើនទៅល្អមិនគួរដើរហៅផឹកស៊ីជប់លៀងកម្មវិធីសប្បាយរហូតនោះទេកូនកូនត្រូវការភាពកក់ក្ដៅពីយើងអ្វីដែលខ្ញុំធ្វើទាំងអស់គឺដើម្បីចង់ឲ្យអ្នកល្អបែរជា អ្នកចោតខ្ញុំថាស្ដីឲ្យអ្នកខ្ញុំពិតជាអស់សង្ឃឹមខ្លាំងណាស់ដោយឡែកបន្តអំពីលោកអញ្ញាឌួងឆាយបង្ហោះសារបែបនេះស្រាប់តែភារយារបស់គាត់លោកជំទាវដេតម៉ាលីណាបានបង្ហោះសារថាប្រឹងញញឹមធ្វើដោយធម្មតាទាំងដែលជីវិតពោពេញទៅដោយសម្ពាធនិងបញ្ហារាប់មិនអស់កុំរស់គប់មាត់ញាតព្រោះអីញាត ខ្លះមាត់ចោលម្សិលអង្គុយតែនិយាយដើមគេដេតម៉ាលីណា